បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងស្រុកជាមួយនៅក្រៅស្រុកបាទខ្ញុំតំណាងឲ្យខាងព្រឹត្តិកម្មមាតុភូមិបានមកជួបបងប្រុសហើយនៅមេងបងស្រីលពូហ្នឹងហើយជាពិសេសបងប្រុសហ្នឹងហើយឥឡូវបានជុំគ្នាហើយបាទថ្ងៃនេះក៏បានមកថតចម្រៀងបងប្អូនស្រីលីសុខេងហើយបងស្រីអឺអនច្រៀងបាត់មិញហ្នឹងបាត់អីដែរ បាត់មិញហ្នឹងដែលថតមិញហ្នឹងមានចំណងជើងថា3ឆ្នាំចាំស្នេហ៍ អាងសាលាចិនដាចងចាំពីពេជ្របងបានផ្ដែផ្ដាំ 3ឆ្នាំចាំស្នេហ៍ប៉ុន្តែបងស្រាប់មើលចម្រៀងមិញគឺព្រោះក្នុងលោកមែនតើណាបាទហើយសម្លេងល្អហើយមានអារម្មណ៍យ៉ាងម៉េចដែរបានមកច្រៀងខាងផលិតកម្មមាតុភូមិ ចាស្ដែងទៅនេះជាលើកទី1ចាលើកទី1ដែលបានច្រៀងជូនផលិតកម្មមាតុភូមិចាហើយជាបទទី1ហើយលើកទី1ចាហើយចានេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយរីករាយចាសប្បាយរីករាយក្នុងការច្រៀងជូនផលិតកម្មមាតុភូមិចាហើយក៏ដូចជាបទចម្រៀងដែលអ្នកនិពន្ធបាននិពន្ធចាក៏ដូចជាទំនុកភ្លេងគឺថាមានភាពលងលោចមែនតើចាហើយខ្ញុំពេញចិត្តនៅបទចម្រៀងមួយបទនេះបាទបាទហើយខ្ញុំតំណាងឲ្យខាងផលិតកម្មមាតុភូមិនោះសូមអរគុណបងប្អូនស្រីដែរហើយណាមេងពពូបាទហ្នឹងហើយបានចូលរួមក្នុងកម្មវិធីនោះអស់គ្នាហើយសង្ឃឹមថាមានបទថ្មីថ្មីបន្តទៀតសម្រាប់ឲ្យបងប្អូនស្រីណាចាហើយនឹងការព្យាយាមជួយគ្នាវិញទៅមកបាទខាងខ្ញុំក៏ជួយបងប្អូនស្រីបានបទចម្រៀងច្រើនអូនឯងបានមានឈ្មោះបោះសម្លេងកាន់តែល្អច្រើនជាងមុនណាបាទ 3ឆ្នាំកន្លងមិនឃើញបងវើវិញសងតើបងប្រត់ស្លាប់ឬរងសូមអរគុណដែរខាងបងប្រុសនោះខាងនិពន្ធបាទនិពន្ធខាងចម្រៀងហើយសូមឲ្យបងប្រុសកាន់ម៉ៃទីទៅហើយសូមអធិស្ឋានបងឈ្មោះដែរបងបាទខ្ញុំឈ្មោះជាសរាវុធបាទបាទបងជាសរាវុធបាទបាទឥឡូវបងជួបផ្ទាល់ហើយសម្រាប់កាន់ស្អាតណាអរគុណច្រើនបាទហើយគាត់បាននិពន្ធបាត់ថ្មីបានច្រើនបាទបាទបាទប្លែកបាទការនិពន្ធរបស់គាត់គឺសមនឹងអត្ថន័យតាមពិតទៅយើងនិពន្ធឡើងគឺយើងរក្សាទម្រង់បែបមរតកដើមបាទបងអធិស្ឋានសូមសួរបងបន្តទៀតការចម្រៀងរបស់បងដែលនិពន្ធតាំងពីដើមរហូតដល់ឥឡូវបានប្រហែលបាត់ហើយបងបាទបើតាមកណនិពន្ធបើ original សងសុតហ្នឹងស្នាដៃនិពន្ធថ្មីសុតហ្នឹងគឺចូលជិត200បទបើនិយាយពីឧបនិស្ស័យគឺតាមពីក្មេងមកគឺស្រឡាញ់ការតែងនិពន្ធហ្នឹងហ្មងប៉ុន្តែគ្រាន់ថាយើងពីដំបូងដល់យើងសរសេរចេះសរសេរចោលស្ដាប់បទពីដើមទៅយើងសរសេរសរសេរយើងអត់ដឹងថាចំណាប់ជួនចុងជួនចុងចាក់វារបៀបម៉េចយើងអត់ដឹងដល់ពេលក្រោយមកយើងបានជួបគ្រូយើងបានជួបគ្រូហើយគ្រូនឹងយើងរៀនសូត្រពីគាត់ក៏មិនមែនគាត់នៅស្រុកខ្មែរដែរគាត់នៅស្រុកគេនោះគាត់នៅស្រុកក្រៅហ៎ពេលហើយគាត់យើងចេះរៀនតាមរលកប្រព័ន្ធ social media អញ្ចឹងណារៀនទៅក៏យើងមានអាដងពីផងយើងឆាប់ចាប់បានដល់ពេលហើយយើងទៅយើងក៏ចាប់ដើមរៀនសរសេរមកហើយយើងយល់ខ្លះខ្លះផងយើងរៀនមុនដំបូងរៀនតែសរសេរតែទំនុកច្រៀងសិនទេអត់ទាន់ចាប់ដើមទំនុកភ្លេងទេអញ្ចឹងណាហើយយើងមានក្រុមកាលហ្នឹងយើងមានក្រុមយើងមានក្រុមការងារយើងទាំងអស់យើងសរសេរហើយយើងសរសេរបែបបទអញ្ចឹងទៅយើងបោះចូលបន្ទប់សិក្សាអញ្ចឹងយើងស្រាវជ្រាវយើងអពាក្យនេះត្រូវដកចេញត្រូវដាក់ចូលមិនមិនមិនយើងធ្វើមិនចេញមកឲ្យវាល្អឥតខ្ចោះអញ្ចឹងហ្មងណាបទចម្រៀងបទបទណាប៉ុន្តែថាបទទាំងអស់សិតត្រៀមនៅក្នុងផលិតកម្មរបស់យើងផលិតកម្មមាតុភូមិយើងបាទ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 ហ្នឹងហើយសូមអរគុណច្រើនដល់បងបានបង្ហាញការបទសម្ភាសន៍បាទបាទខាងមាតុភូមិរបស់ខ្ញុំណាបាទបាទបាទឥឡូវសូមចូលរួមបងប្រុសម្នាក់ទៀតជម្រាបសួរបងបាទហើយខាងអ្នកបងខាងអ្នកខាងភ្លេងបាទបាទខាងរៀបចំខាងភ្លេងមិចភ្លេងបាទបាទបាទហើយក្នុងអាជីពបងមិចភ្លេងនេះរយៈពេលប្រហែលឆ្នាំទេបងខ្ញុំទៅចាប់ផ្ដើមមួយឆ្នាំពីរឆ្នាំដែរទេបង មួយឆ្នាំឆ្នាំដែរណាបាទ បាទបាទ បាទតែឮថាបង ភ្លេងព្រោះផងហើយទី2ហ្នឹងគេថាការរៀបចំការមិនសម្លេងអីចូលភ្លេងហ្នឹងគឺបងជំនាញរបស់បងហ្នឹង បាទបាទ គឺផ្អែមព្រោះ បាទ បាទហើយមានអារម្មណ៍មិនដែរបងរៀបចំខាងភ្លេងឲ្យខាងផលិតកម្មវិធីភូមិ មានអារម្មណ៍សប្បាយ សប្បាយចិត្តអីបង សប្បាយចិត្តបងបានកញ្ញានេះសុហេងមកគាត់សម្លេងគាត់ល្អគាត់ច្រៀងបានល្អ ឥឡូវនេះគឺបានបងសារវុធគាត់រៀបចំជាការកម្រងនិពន្ធចម្រៀងហើយបងខាងអ្នកមេភ្លេង ហើយក៏មានបទស្រីបទឆ្លងឆ្លើយអីហ្នឹងក៏ច្រើនដែរត្រៀមសម្រាប់ក្រុមយើង ហើយខ្ញុំតំណាងឲ្យខាងមេភូមិនេះនឹងបន្តបាទការងារជោគជ័យឆ្ពោះទៅមុខទៀតតស៊ូដល់គ្នាហ្នឹងហើយហើយរួមទាំងណាមីងអូនសុខេងហើយនិងលោកពូបាទហើយបានមកចូលរួមក្នុងកម្មវិធីចម្រៀងនេះហើយបាននាំកូនស្រីមកច្រៀងហើយមានអារម្មណ៍សប្បាយចិត្តយ៉ាងណាដែរដែលបានកូនស្រីមកមកគឺសំឡេងគឺពីរោះរំដំយ៉ាងនេះមានអារម្មណ៍យ៉ាងម៉េចដែរយើងជាឪពុកម្ដាយណា អញ្ចឹងជាបន្តខ្ញុំសូមជម្រាបសួរដល់បងប្អូនមួយមួយកាមេរ៉ាមែនផងបាទតកតងនឹងអារម្មណ៍នោះពិតជាសប្បាយចិត្តរីករាយមែនទែនដោយឃើញថាកូនមានទេពកោសល្យទេពកោសល្យធម្មជាតិនិងទេពកោសល្យធម្មជាតិអញ្ចឹងគាត់ច្រៀងពីរោះខ្ញុំគិតថាសប្បាយហើយសង្ឃឹមថាទៅថ្ងៃមុខគាត់នឹងវិវត្តខ្លួនគាត់ហាត់ប្រខាត់សម្លេងគាត់នឹងកាន់ពីរោះជាងនឹងទៀតខ្ញុំខ្ញុំសង្ឃឹមថាអញ្ចឹង មិនឃើញបងវើវិញសងតើបងប្រត់ស្លាប់ឬរស់សុខទុក្ខយ៉ាងណាហូមស្វារ បាទជាចុងក្រោយនេះជូនពរឲ្យបងប្អូនស្រីបងប្អូនល្មីងហើយបងប្រុសទាំងអស់គ្នាណាសុខភាពល្អ ចាចា ជោគជ័យការងារទៀតដល់ច្រើនហើយទី2ខ្ញុំសូមបញ្ចប់ក្នុងកម្មវិធីនេះថាបើសិនមានអ្វីការខុសឆ្គងពីសម្ដីលោកលួយវិញមួយសូមអធិស្ឋានឲ្យខាងខ្ញុំផងអរគុណច្រើន មករក្សាក្រម